ចំណេះសូត្រព័ត៌មានដែលនិយមតាមណានស្ដាប់ព្រមទាំងជាចំណងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះជាមាតសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាច່າງវាងកាសែតចក្រវាលចង់លបីដោយពុហុនដែរតែធ្វើមិនដូចត្រូវមហាជនជេរកប់កប់មាត់តែម្ដងបងប្អូនយើងឥឡូវត្រូវក្រសួងហៅទៅប្រមានទៀតផងបាទប្រិយមិត្តជាទីគោរពរាប់អានបាទច່າງវាងកាសែតចក្រវាលបាទដែលនៅពេលថ្មីៗនេះចង់ឆាប់លបីពេកបានផ្សាយធ្វើជា សមាជិកផងបើជាអ្នកសាព័រមីនផងប៉ុន្តែបើខុសតម្រងដោយសារតែខ្លួនអ្នកសាព័រមីនបានត្រឹមតែថតសកម្មភាពបាទបានត្រឹមតែធ្វើការ Live ផ្ទាល់បាទដើម្បីចែកជូនព័រមីនពលដល់ប្រជាពលរដ្ឋបានត្រឹមតែមានសំណួរសួរតែប៉ុណ្ណោះ បាទនៅក្នុងនោះផងដែរចាងវាងក рсә តចក្រវាររូបនេះដើរតួជាសមត្ថកិច្ចផងដើរតួជាបាទអ្នកតាមខួតរថយន្តបាទផងស្របពេលដែរស្របពេលដែរបាទលោកបានខួតរថយន្តដឹកជ្រូកមួយយ៉ាងធំបាទពេលដែររថយន្តនោះជាប្រភេទរថយន្តវេអង ប៉ុន្តែចាងវ៉ាងកសាត់រូបនេះហាក់បីដូចជាប่าមិនសូវឆ្លាតប៉ុន្មានទេដោយសារតែរថយន្តប่าប្រភេទរថយន្តសណ្តោលធ្វើការផ្លាស់ប្ដូរក្បាលដូច្នេះស្លាកលេខប่าពីមុខប្រកាសជាខុសជាមួយនឹងរមោមិនដូចគ្នានោះទេប่าដូច្នេះកុំអោយប្រិយមិត្តរបស់យើងងងចាំយូសូមមេត្តាជួយ Subscribe នឹង Like ក្រោយពីផ្ទူးនឹងការរីគុណយ៉ាងខ្លាំងពីស umn ាក់មហាជនពពាន់ជាមួយនឹងលោកច័ន្ទ្រាធិចាងវ៉ាងគេហៈទំពួរសាព័រមៀន បាសី KVI online ដែលចេញផ្សាយប៉ព័រមីនផ្សាយផ្ដាល់ប៉នៅព័រមីនមួយចំនួនដែលមានកាយវិការនិងពាក្យពេចន៍ប៉មិនសមរម្យដែលមើលទៅខ្វះនៅក្រមសិលធម៌និងវិជ្ជាជីវៈជាអ្នកសាព័រមីនតើបតែនិយ ogat ានមណ្ឌលព័រមីនប៉បានក៏ហៅមកធ្វើការអបរំនិងណែនាំជាលើកទី2នឹងធ្វើកិច្ចសន្យាទៀតផង លោកបាយ៉ែមណ້ອຍនៅទីប្រឹក្សាក្រសួងព័ត៌មាននិងជាប្រធាននាយកដ្ឋានមណ្ឌលប្រព័ត៌មាននៅព្រឹកថ្ងៃទី13ខែមីនាឆ្នាំ2020បាទវេលាម៉ោង10:00នាទីបានកោះហៅលោកច័ន្ទរិទ្ធីបាទចាងវ៉ាងកេហៈតំពួរព័ត៌មានចក្រវាបាន CKV បាទ TV Online បានធ្វើការណែនាំទៅក្រសួងព័ត៌មានតែចាញ់បាផ្សាយផ្ទាល់បាទមានដោយប្រើកាយវិការ ច្រងេងច្រងាំងនិងពាក្យពេចន៍មិនសំរម្យបាទដែលមើលទៅគ្មានក្រមសិលធម៌និងវិជ្ជាជីវៈជាអ្នកសាព័ត៌មាននោះទេ លោកបាយចាំណយបានសង្កត់ធ្ងន់ថាបាទនៅក្នុងនាមជាអ្នកសាព័រមីនគឺមិនត្រូវធ្វើខ្លួនបាទខុសច្បាប់ស្ដីអំពីរបបអ្នកសាព័រមីនបាទដែលតាំងខ្លួនឯងជាម न्त्री នគរបាលតឡាកាមេធាវីបាទនឹងជាអ្នកសម្រភសម្រួលឬបាទក៏ដោះស្រាយបញ្ហាថាអ្នកណានេះខុសអ្នកណាត្រូវនោះទេ លោកប្រធាននាយកដ្ឋានមិនដូរពលរមៀនបានបន្តទៀតថាការពីថ្ងៃទី14ខែមករាឆ្នាំ2020នៅក្នុងវិធីជួបបាជុំលើកទី4រវាងសំដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីព្រះជរីចិនចក្រកម្ពុជាបានណែនាំចំពោះអ្នកសាព័ត៌មាននៅក្នុងស្រុកទូទាំងប្រទេសបាសំដេចតេជោហ៊ុនសែនក៏បានផ្ដល់នៅអនុសាបាដែលអ្នកព័ត៌មានដែល ដោយមានបាពៀស្លោកកំបំពៀនអ្នកតន្ត្រីបំភ្លៃកាពើប៉ុន្តែអ្វីដែលលោកចានរិទ្ធីបានចាងវាងចាក់គ្រោះว่าបានអត្ថាធិប្បាយនៅក្នុងការផ្សាយផ្ទាល់របស់ខ្លួនកន្លងមកគឺបានបំពៀនបាអ្នកតន្ត្រីឲ្យបំភ្លៃកាពើដែលក្រសួងពលរដ្ឋមានអនុញ្ញាតឲ្យបុគ្គលម្នាក់បានេះធ្វើទង្វើបែបនេះតតទៀតឡើយ ក្រោយពីទទួលបានក្នុងការបានទួលមានអបរំជាលើកទី2លោកចន្ទរិទ្ធីបានសន្យាថាខ្លួននឹងមិនធ្វើឲខបាពីក្រមសាឡាធននឹងវិជាជីវៈជាអ្នកសារព័ត៌មានទៀតឡើយហើយលោកក៏បានសន្យាថា នឹងធ្វើកិច្ចសន្យាជាលេខអសព្រមទាំងទទួលក្នុងការអប់រំអំពីលោកញ៉ែមណ້ອຍបាទទីប្រឹក្សាក្រសួងពលរដ្ឋនិងជាប្រធាននយោបាយកថាណ្ឌលពលរដ្ឋផងដែរបាទដូច្នេះពលរដ្ឋនេះមានដំណឹងដែលមិនទទួលបាននូវពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like Channel ចំមាត់សូមអរគុណនិងសូមគ្រប់លា